អនាគតបេក្ខភាពនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតបានលើកឡើងថាលោកសមរង្ស៊ីមិនហ៊ានចេញមុខភ្នាល់ជាមួយនឹងលោកនោះទេ កាត់ថ្លែងរបស់លោកហ៊ុនម៉ាណែតថាលោកសំរង្ស៊ីមិនហ៊ានចេញមកភ្នាល់ជាមួយនេះដោយលោកអះអាងថាការនិយាយរបស់លោកសំរង្ស៊ីពីសញ្ញាបត្រយោធារបស់លោករៀននៅអាមេរិកថាជាសញ្ញាបត្រកិត្តិយសនោះគឺគ្មានមូលដ្ឋានច្បាស់លាស់សាររបស់លោកហ៊ុនម៉ាណែតដែលជាកូនប្រុសច្បងរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាបេក្ខភាពអនាគតនាយករដ្ឋមន្ត្រីតបទៅលោកសំរង្ស៊ីនេះជាលើកទី2ហើយបន្ទាប់ព
់លោកហ៊ុនម៉ាណែតនេះក្នុងពេលគណៈបកប្រជាជនកម្ពុជាបានប្រកាសពីសមាជិកភាពលោកហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីពេលអនាគតក្នុងសន្និបាតគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាលើកទី43កាលពីថ្ងៃទី24ធ្នូនេះមិនមែនជារឿងថ្មីទេសម្រាប់លោកសំរងស៊ីវាយប្រហារលើសញ្ញាបត្រយោធារបស់លោកហ៊ុនម៉ាណែតព្រោះកាលពីឆ្នាំ2019លោកសំរងស៊ីក៏បានចេញមកវាយប្រហារដែរលោកហ៊ុនម៉ាណែតតាមរយៈបណ្ដាញសង្គម Facebook នៅថ្ងៃទី30ធ្នូបានលើកឡើងថាការបបួលលោកសំរងស៊ីភ្នំម្ដងទៀតនៅពេលនេះបន្ទាប់ពីលោកសំរងស៊ីនៅតែធ្វើការវាយប្រហារមួបង្កាច់លើសញ្ញាបត្រជាថ្មីទៀតលោកថាអររយៈពេល2ថ្ងៃហើយដែលលោកសំរងស៊ីមិនបានចេញសារឆ្លើយតបដូចលើកមុនទេលោកបញ្ជាក់ថាភាពស្ងាត់ស្ងៀមបែបនេះគឺជាចម្លើយមួយយ៉ាងច្បាស់ថាលោកសំរងស៊ីមិនហ៊ានចេញមកភ្នាល់ជាមួយខ្ញុំដើម្បីការពារអំណាចអំណាងរបស់គាត់ទេព្រោះគាត់ដឹងថាគាត់និយាយគ្មានមូលដ្ឋានច្បាស់លាស់សម្រាប់តំណែងបេក្ខភាពអនាគតនាយករដ្ឋមន្ត្រីនេះលោកហ៊ុនម៉ាណែតក៏បានឲ្យលោកសំរងស៊ីបង្ហាញភាពក្លាហានក្នុងការបញ្ចេញយុវជនបន្តវេនរបស់លោកមកប្រកួតប្រជែងជាមួយខ្លួននិងជាមួយយុវជនចំនួនក្រោយរបស់គណៈបកប្រជាជនកម្ពុជាបាទជ្រុលជាលោកសំរងស៊ីមិនហ៊ានចេញមកតតាំងផ្ទាល់ជាមួយលោកដែលជាក្មេងចំនួនក្រោយ